បាទខ្ញុំបាទយាសុធារិនសូមគោរពជំរាបសួរប្រិយមិត្តដែលកំពុងទៅទស្សនាការផ្សាយផ្ទាល់កម្មវិធីវັດឈុទំលាយភាពស្ងប់ស្ងាត់ដែលផ្សាយចេញពី Cambio Studio នៃអង្គការ YRDP នៅលើគេហទំព័រ Facebook ជាទីគោរពអានហើយបាទខ្ញុំបាទក៏សូមជំរាបសួរប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់កម្មវិធីយើងនឹងពិភាក្សាទៅលើប្រធានបទមួយស្ដីពីទស្សនៈរបស់យុវជនចំពោះទំនាក់ទំនងកម្ពុជាចិនបាទគោលបំណងនៃការពិភាក្សានេះគឺយើងចង់ដឹងថាតើអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងយុវជនក៏យល់យ៉ាងណាដែរចំពោះទំនាក់ទំនងកម្ពុជាចិននៅពេលបច្ចុប្បន្នហើយថាតើពួកគាត់មើលឃើញពីភាពវិជ្ជមាននិងភាពអវិជ្ជមានអ្វីខ្លះពីទំនាក់ទំនងនេះហើយនឹងថាតើពួកគាត់យល់ថាកម្ពុជាគួរតែធ្វើយ៉ាងណាដើម្បីឲ្យកម្ពុជាខ្លួនឯងនឹងកាន់តែមានភាពល្អប្រសើរក្នុងទំនាក់ទំនងកម្ពុជាចិននេះបាទខ្ញុំបាទសូមជម្រាបដែលថាសម្រាប់កម្មវិធីនៅពេលនេះយើងមានកិត្តិយសដោយមានការអញ្ជើញចូលរួមពីវាគ្មិនចំនួន3រូបគឺទី1យើងមានលោកអែមសវណ្ណរាលោកគឺជាអ្នកវិភាគនយោបាយយើងមានកញ្ញាលងគន្ធាកញ្ញាគឺជាយុវជនស្ម័គ្រចិត្តនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YRDP ហើយនឹងយុវជនមួយរូបទៀតវាគ្មិនមួយរូបទៀតលោកគឺជាយុវជនឈ្មោះថាទឿសង្ហាបាទខ្ញុំបាទសូមជម្រាបសួរវាគ្មិនទាំង3រូបបាទជម្រាបសួរបាទបាទប្រិយមិត្តជាទីរាប់អានដូចខ្ញុំបានលើកឡើងអំពីមិញអញ្ចឹងថាប្រធានបទដែលយើងពិភាក្សានៅពេលនេះគឺយើងនិយាយអំពីទស្សនៈរបស់យុវជនចំពោះទំនាក់ទំនងកម្ពុជាចិនបាទប្រិយមិត្តជាទីរាប់អានទំនាក់ទំនងកម្ពុជាចិនកំពុងខ្លាយទៅជាប្រធានបទពេញនិយមមួយដែលទាំងអ្នកនយោបាយទាំងអ្នកសិក្សានិងពលរដ្ឋខ្មែរជាច្រើនបានលើកយកមកពិភាក្សាជាពិសេសក្នុងពេលដែលកម្ពុជាហាក់ត្រូវបានគេមើលឃើញថាកំពុងតែមានភាពជិតស្និទ្ធកាន់តែខ្លាំងឡើងជាមួយប្រទេសចិនគួរជម្រាបដែរថាប្រទេសកម្ពុជានិងប្រទេសចិនបានបង្កើតទំនាក់ទំនងការទូតជាមួយគ្នាតាំងពីឆ្នាំ1958ពោលគឺតាំងពីសម័យសង្គមរាជនិយមនៃព្រះបរមរតនកោដ្ឋហើយមកដល់ខែធ្នូឆ្នាំ2010ប្រទេសទាំងពីរគឺចិននិងកម្ពុជាបានពង្រីកទំនាក់ទំនងនេះបន្ថែមទៀតដោយបង្កើតទៅជាទំនាក់ទំនងកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយហើយកាលពីចុងខែមេសាឆ្នាំ2019កន្លងទៅថ្មីនេះគឺថាកម្ពុជានិងចិនបានថែមទាំងចុះហត្ថលេខារួមគ្នាបង្កើតនៅផែនការសកម្មភាព5ឆ្នាំគឺពីឆ្នាំ2019ដល់ឆ្នាំ2023ស្ដីពីការកសាងសហគមន៍ជោគវាសនារួមគ្នារវាងកម្ពុជានិងចិនថែមទៀតផងបាទហើយដែលផែនការសកម្មភាពនេះគឺថាមានគោលដៅធ្វើឲ្យកិច្ចសហការរវាងប្រទេសទាំងពីរនឹងគឺថាមានលក្ខណៈកាន់តែពេញលេញកាន់តែពិតប្រាកដកាន់តែស៊ីជម្រៅនិងកាន់តែមានលក្ខណៈខ្ពស់នេះបើតាមសេចក្តីរាយការណ៍ដែលថ្មីនេះទៅចេញការពិភាក្សាថ្មីនេះបាទហើយតាក់ទងនឹងតំណែងកម្ពុជាចិននឹងជាដំបូងខ្ញុំចង់សូមសួរលោកទៅលោកអែតសវណ្ណរាថាតើលោកយល់បែបណាដែរចំពោះតំណែងកម្ពុជាចិនដែលកំពុងតែមានភាពជិតស្និទ្ធនឹងថាតើតំណែងនឹងវាល្អឬក៏វាមិនល្អឬក៏វាមានភាពវិជ្ជមានបែបណាចំពោះកម្ពុជាបាទបាទជាទូទៅនៅក្នុងគេហៅថានយោបាយទំនាក់ទំនងអន្តរជាតិបើសិនបើរដ្ឋនិងរដ្ឋមានទំនាក់ទំនងជាមួយគ្នាល្អគឺជាកិច្ចការមួយដែលរដ្ឋទាំងពីរហ្នឹងគឺអាចឈានដល់គេហៅថាចំណុចវិជ្ជមាននៅក្នុងការទំនាក់ទំនងអន្តរជាតិនយោបាយការទូតអញ្ចឹងទេបើយើងមើលកលេចមើលកម្ពុជាអញ្ចឹងយើងមានទំនាក់ទំនងល្អណាស់បច្ចុប្បន្ននេះលើសពីពេលពីអតីតកាលទាំងអស់ហើយអត្ថប្រយោជន៍យើងក៏បានច្រើនដែររឿងពាក់ព័ន្ធទៅនឹងការផ្ដល់ជាជំនួយសម្ភារៈហិរញ្ញវត្ថុការឲ្យកម្ចីក៏ជាយន្តការល្អដែររឿងមិនល្អពាក់ព័ន្ធទៅនឹង
រដ្ឋសម័យដែលយើងអនុវត្តហើយធ្វើឲ្យកម្ចីឬក៏ជំនួយដែលយើងយកមកប្រើប្រាស់វាមិនធានាបាននៅគេហៅថាតម្លៃនៃជំនួយឬក៏អំណោយនោះឯងឧទាហរណ៍ថាសង់ផ្លូវមួយអញ្ចឹងទៅគុណភាព5ឆ្នាំដល់ពេលយើងធ្វើទៅវាមិនបាន5ឆ្នាំអានឹងគឺជាការខាត់បងរបស់រដ្ឋសម័យដូចជាកម្ពុជាឬក៏ពលរដ្ឋកម្ពុជាជាអ្នកធានានៃការផ្សងត្រឡប់ទៅវិញនៅពេលក្រោយបាទអញ្ចឹងនៅក្នុងទិដ្ឋភាពតំណែងនយោបាយប្រសិនបើមានផលចំណេញគឺល្អហើយបាទបាទបាទអញ្ចឹងលោកលើកឡើងថាបើដូចជាមើលឃើញថាតំណែងវាជារឿងល្អប៉ុន្តែការដែលចាត់ចែងលៀបដែលបានមកពីតំណែងហ្នឹងគឺវាអាស្រ័យទៅលើប្រទេសសម័យបាទប្រទេសអាស្រ័យទៅលើមេដឹកនាំនៃរដ្ឋសម័យដែលយកអនុវត្តគោលការណ៍ថាវិការឬក៏នយោបាយអាហ្នឹងគឺពាក់ព័ន្ធនឹងរដ្ឋសម័យហ្នឹងឯងបាទបាទក្រៅពីចំណុចល្អដែលលោកលើកឡើងដូចជាជំនួយដូចជាកម្ចីឬក៏វិនិយោគអីហ្នឹងតើក្នុងបរិបទបច្ចុប្បន្នហ្នឹងលោកមើលឃើញបែបណាទៀតដែលក្នុងតំណែងយើងនិយាយអញ្ចឹងចិននិងកម្ពុជាវាមាននិយាយសាមញ្ញគឺជាទូទៅយើងអាចនិយាយសំណួរមួយសួរថាពលរដ្ឋកម្ពុជាទៅរៀនចិនប្រហែលជាមកគិតភាគរយវាច្រើនតែយើងសួរពលរដ្ឋចិនវិញមករៀនកម្ពុជាភាសាខ្មែរយើងប្រហែលវាតិចថ្មីត្បិតមួយខែមុននេះតើមានការសម្ពោធមជ្ឈមណ្ឌលភាសាចិននៅប៉េកាំងក្រោមជំនួយកូរ៉េហ្នឹងក៏វាតើចាប់ដើមដែរហើយហេតុផលនេះយើងអាចមើលឃើញអំពីឥទ្ធិពលចិនមានឥទ្ធិពលខ្លាំងនៅលើកម្ពុជានៅក្នុងហ្នឹងយើងផ្ដោតទៅលើនយោបាយយើងផ្ដោតទៅលើសេដ្ឋកិច្ចផ្ដោតទៅលើវប្បធម៌ហើយវប្បធម៌យើងខ្សែសាឡាយចិនហ្នឹងច្រើនឧទាហរណ៍ថាខ្ញុំចុះក៏ខ្សែសាឡាយចិនដែរប៉ុន្តែទស្សវត80វាអត់ចឹងទេម្នាក់ម្នាក់ជនជាតិកាត់ចិននឹងនាំគ្នាធ្វើខ្លួនជាខ្មែរប្រឹងយល់វប្បធម៌ខ្មែរស្វែងយល់រស់នៅក្នុងសង្គមខ្មែរបច្ចុប្បន្នអត់ទេនាំគ្នាធ្វើខ្លួនជាចិនវិញម្នាក់ម្នាក់សែនចិនក្នុងក្រុមគ្នាវិញខុសគ្នាជំនាន់មុនអ្នកចុះជី3អាហារ1មិនងាយមានគេហៅថាឱកាសសក្តានុពលនៅក្នុងការប្រកួតប្រជែងនៅក្នុងការងារនៅក្នុងក្របខ័ណ្ឌរដ្ឋទេអញ្ចឹងទេបច្ចុប្បន្ននាំគ្នាផ្សារភ្ជាប់ជាមួយចិនវិញអាហ្នឹងយើងឃើញចិនហើយយើងជួនកាលវិធីបន់ចិនក៏យើងនាំគ្នារៀបចំច្រើនជាងវិធីបន់ខ្មែរទៅទៀតខ្ញុំឃើញអ្នកជិតខាងគ្រួសារខ្លះយើងសែនចិនតែទាំងអស់ដល់ពេលអបមុខអីអត់មានទិញមុខមកសែនទេអាហ្នឹងយើងជឿឃើញករណីមួយថាឥទ្ធិពលចិនវាខ្លាំងបាទឥទ្ធិពលខ្លាំងហើយដែលហាក់បើហាយជាថាអវិជ្ជមានទៅដល់វប្បធម៌បាទវប្បធម៌ខ្លួនឯងហើយចំណុចមួយដែលខ្ញុំចង់លើកដែរអានិយាយបន្តិចទៅដោយសារតែយើងឃើញជនជាតិចិនបកលក្ខណៈច្រើនដោយសារចិនអត់យល់ពីវប្បធម៌ខ្មែរអញ្ចឹងហើយបញ្ហាមួយចំនួនមិនបាច់លើកអីទេលើកតែស្លាកសញ្ញាចុះចិនមកវាល្អវាតែវាខុសគោលការណ៍ខ្លះដែលរដ្ឋសម័យយើងមិនមានច្បាប់ហើយប៉ុន្តែយើងអនុវត្តអត់បានតឹងរឹងអញ្ចឹងឱកាសការងារទៅលើពលរដ្ឋអត់សូវមានទេចិនវាធ្វើខ្លួនឯងទាំងអស់ឧបស្លាកសញ្ញាអញ្ចឹងចិនគេមកគេបកប្រែយើងអាចថាមិនដឹងប្រើវិធីសាស្ត្រណាយើងមិនឃើញទេតែឃើញខុសច្រើនបាទដូចជាហាងម្ហូបឆ្ងាញ់តែអន្តែងហាងលក់យុគឋានអីចឹងអាហ្នឹងយើងសិតតែជាចំណុចអវិជ្ជមានដោយសារតែកង្វះការត្រួតពិនិត្យទៅលើស្លាកយីហោនឹងហើយពាក់ព័ន្ធនឹងចិនហ្នឹងមិនបកលការងារខ្មែរទេអានេះគឺចិនវាបកប្រែតាមប្រព័ន្ធ Google ទៅហើយវាយកដាក់ទៅក្រុមមុនវា print ចេញមិនដាក់ទៅអញ្ចឹងខ្មែរយើងពិបាកនឹងទទួលផលចំណេញនៃការវិនិយោគដែរហើយកាលណាច្បាប់យើងមិនគេហៅថាក្រមនិយត្តិកោរបស់រដ្ឋាភិបាលតែក្រសួងស្ថាប័នមន្ទីរដែលត្រួតពិនិត្យទៅលើ
ជនបរទេសដែលមកវិនិយោគនៅកម្ពុជាជនប្រភេទណាដែលយើងហៅថាជាជនតបដែលវិនិយោគជនប្រភេទណាដែលជាទេសចរដែលយើងអត់កម្រិតអាហ្នឹងឲ្យបានទេពលរដ្ឋយើងបាត់ការងារហើយរត់ទៅក្រៅអស់ហើយអាហ្នឹងជាហេតុផលមួយដែរបាទបាទអ្វីដែលលោកលើកឡើងហ្នឹងយើងមើលទៅដែលថាចិនមកវិនិយោគឬក៏ផ្ដល់ជំនួយដល់កម្ពុជាហើយមើលទៅអ្វីដែលលោកលើកឡើងហាក់បីដូចជាថាខ្សោយពីប្រទេសដែលជាម្ចាស់សមីទៅវិញតើកត្តាអ្វីខ្លះដែលលោកគិតថាធ្វើឲ្យប្រទេសសមីដូចជាកម្ពុជាដែលទទួលអ្វីពីចិនហ្នឹងมันមានភាពរឹងមាំនៅក្នុងការអនុវត្តដើម្បីឆ្លើយតបទៅវិញយ៉ាងណាដើម្បីការទទួលយកមកហើយធ្វើឲ្យបានល្អហើយធ្វើកុំឲ្យមានបញ្ហាដល់ប្រទេសឬក៏សង្គមរបស់ខ្លួនហ្នឹងតើកត្តាអ្វីនៅពីក្រោយដែលធ្វើឲ្យមានបញ្ហាហ្នឹងកើតឡើងឬក៏វាជាឥទ្ធិពលដែលតែទទួលលុយគេហើយដែលថាប្រវត្តិនឹងនិយាយគេមិនចិនគេមិនរឹតបន្តឹងទេចិនគេបើកទូលាយពីបណ្ដាប្រទេសប្រចាំលោកខាងលិចដូចអឺរ៉ុបអាមេរិកជប៉ុនអីផ្សេងចិនគេបើកឲ្យរដ្ឋសម័យដែលខ្ចីយកធ្វើអីធ្វើទៅអានេះជាបញ្ហាមួយវិជំនាញផងអវិជំនាញផងវិជំនាញត្រង់ថាមេដឹកនាំមួយចំនួនចូលចិត្តអាកិច្ចការហ្នឹងថាគេមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងមិនលូកលាន់ទេខុសពីជប៉ុនខុសពីលោកខាងលិចកាលណាឲ្យជំនួយផ្លូវអញ្ចឹងដាក់លក្ខខណ្ឌធ្វើមានគុណភាពអញ្ចឹងវានៅប្រើប្រាស់បានយូរសម្រាប់ពលរដ្ឋក៏ប៉ុន្តែចិនអត់ទេបើកទូលាយកន្លែងហ្នឹងហើយដែលចិនគេប្រើគោលការណ៍មួយគេហៅថាយោបាយចិនតែមួយគេហៅថាអញ្ចឹងហើយដែលនៅពេលដែលរដ្ឋថាវិបាលកម្ពុជាទទួលស្គាល់គោលយោបាយចិនតែមួយនេះធ្វើឲ្យតៃវ៉ាន់បានត្រូវផ្ដាច់ហើយទំនាក់ទំនងនេះកម្ពុជាឈានថ្ងៃថាទំនាក់ទំនងកាន់តែជិតស្និទ្ធក្រោយព្រឹត្តិការណ៍ឆ្នាំ97ណា97ថ្ងៃ5ថ្ងៃ6កក្កដានឹងមកកម្ពុជាហិញ្ចិនវិវត្តច្រើនរហូតដល់បច្ចុប្បន្ននេះមានការរីកចម្រើនលើទំនាក់ទំនងក៏ប៉ុន្តែលក្ខខណ្ឌដែលជំរុញឲ្យយើងធ្វើបានរីកចម្រើនគឺអាស្រ័យទៅលើគោលការណ៍នៃការអនុវត្តច្បាប់ទេដោយសារចិនមានភាពធូរនៅក្នុងការផ្ដល់ឲ្យហើយมันបានរឹតបិទมันបានតាមដានឯងក៏ប៉ុន្តែឥឡូវក៏ចិនមានកង្វល់ដែរដោយសារតែគុណភាពផ្លូវនៅចិនហើយគុណភាពផ្លូវនៅខ្មែរអត់ដូចគ្នាទេយើងតែងស្រុកចិនគុណភាពផ្លូវនៅចិនអត់ចាញ់នៅអឺរ៉ុបទេបាទហើយគុណភាពផ្លូវនៅស្រុកខ្មែរដែលចិនធ្វើហ្នឹងក្រុមហ៊ុនចិនធ្វើហ្នឹងគឺអត់ដូចនៅស្រុកចិនទេប៉ុន្តែតម្លៃបើយើងគិតអាចបាក់ផែស្តង់ដារលោកខាងលិចអញ្ចឹងវាថ្លៃនេះមកពីអីមកពីថាដែលថាជំនួយដែលគេផ្ដល់មកហ្នឹងដែលអាចមកពីថាយើងយកទៅប្រើអស់មិនអស់សក្តានុពលឬក៏មានភាពមិនត្រកដីនៅក្នុងហ្នឹងដែលធ្វើឲ្យគុណភាពហេដ្ឋារចនាសម្ព័ន្ធដែលជាជំនួយរបស់ចិនហ្នឹងវាគុណភាពវាអន់ជាងដែលជាម្ចាស់ដើមដែលផ្ដល់លុយហ្នឹងដោយសារតែមានភាពបំពកដីអីក្នុងហ្នឹងឬក៏បែបណាដែលលោកយល់បែបណាដែរតើនេះវាបង្កហេតុផលធំគឺប្រព័ន្ធត្រួតពិនិត្យតម្លាភាពនៅក្នុងសង្គមការទទួលខុសត្រូវ accountability នឹងហើយនឹង anti corruption ប្រឆាំងអំពើពុករលួយដែលយើងអនុវត្តយើងមានសាមញ្ញនឹងក៏ប៉ុន្តែយើងឃើញយន្តការផ្លូវខូចច្រើនហើយយើងមើលផ្លូវចិនពីជ្រោះចង្វាទៅព្រៃក្តាមទៅផ្លូវបែកនៅព្រៃក្តាមផ្លូវជាតិលេខ6ធ្វើឲ្យពីហើយមិនទាន់ស្រួលបួលនឹងគាស់ទៀតយើងសួរមូលហេតុអីបើយើងមើលស្ថានភាពចាក់ហ្នឹងឃើញគ្រាន់បើដែរគាស់ហែងផែ4 5ម៉ែត្រប៉ុន្តែអាហ្នឹងគឺគុណភាពដោយសារការត្រួតពិនិត្យការគេហៅថា corruption ជាប្រព័ន្ធការពុកលួយជាត្រូវរើគ្នាហើយរដ្ឋអត់មានយន្តការវិធានការចាប់ឲ្យសងឬក៏ប៉ះប៉ូវវិញទេអញ្ចឹងផ្លូវបើយើងគិតពីចំនួនចិនធ្វើកសាងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាវិញយើងគេបើយើងគិតទៅទឹកលុយក៏ប៉ុន្តែ
គុណភាពផ្លូវដែលប្រើប្រាស់នៅសេសសល់វាតិចជាងគេទៅវិញអាហ្នឹងជាហេតុផលមួយដែលថាយើងយកលុយមកច្រើនតែយើងប្រើប្រាស់គុណភាពអត់បានសមនឹងតម្លៃលុយហ្នឹងទេអាហ្នឹងជាហេតុផលដែលរដ្ឋសម័យហ្នឹងត្រូវមានវិធានការកុំឲ្យរដ្ឋខ្លួនឯងហ្នឹងជាប់បំណុលកន្លែងហ្នឹងច្រើនពេកបាទបាទក្រៅពីរដ្ឋសម័យដែលម្ចាស់ប្រទេសដែលផ្ដល់ជំនួយហ្នឹងក៏គួរគិតរឿងហ្នឹងដែរទេតាក់ទងនឹងកិត្តិយសថាឥឡូវហ្នឹងឲ្យតែជាប្រជារដ្ឋឬថាឲ្យតែជារបស់ចិនឲ្យតែជាផ្លូវចិនឲ្យតែជាអាគារចិនហាក់បីដូចជាថាមិនសូវមានទំនុកចិត្តទៅលើផ្លូវហ្នឹងដូចលោកមានប្រសាសន៍មិនមែនអញ្ចឹងកាលណាផ្លូវចិនឆាប់ខូចធ្វើញឹកធ្វើញាប់អីហ្នឹងទៅអាហ្នឹងវាអាចប៉ះពាល់តម្លៃរបស់ចិនដែរអញ្ចឹងមិនតែជាម្ចាស់វាជាការពិតហើយមានការលើកឡើងនៅក្នុងចំណោមអ្នកស្រាវជ្រាវ scholar ទៅចិនចិនមកកម្ពុជាហ្នឹងក៏លើកជជែករឿងហ្នឹងដែរបានន័យថាចិនគួរមានយន្តការត្រួតពិនិត្យកន្លែងហ្នឹងឯងដើម្បីរក្សានៅចំណងតាក់ទងឲ្យមានតម្លៃកុំឲ្យថាមានតែរូបភាពចំណងប៉ុន្តែអត់មានតម្លៃនៅក្នុងអ្វីដែលជានិមិត្តរូបនៃទំនាក់ទំនងយើងមើលជប៉ុនហេតុអីបានជាជប៉ុនផ្ដាល់មកផ្លូវរបស់ជប៉ុនមួយជាងរបស់កម្ពុជាជប៉ុនរបស់ចិនមិនថាឲ្យក្រុមហ៊ុនកម្ពុជាខ្មែរធ្វើទេប៉ុន្តែគេទទួលយកស្តង់ដារមួយយកកម្រិតមួយដែលគេអាចទទួលយកបានហើយចិនកន្លែងហ្នឹងយើងឃើញច្រើនផ្លូវអត់មានផ្លូវណាមួយឲ្យវារឹងមាំឬក៏នៅមានគុណភាពតាមតម្លៃទឹកលុយឧទាហរណ៍ថាផ្លូវពីកញ្ចេះស្ទឹងត្រែងយើងថាកោសាងហ្នឹងយើងថាធានាឲ្យបាន5ឆ្នាំប៉ុន្តែយើងអត់បានទេបានតែ1ឆ្នាំកន្លះឯហ្នឹងខូចគាស់តិចតីឥឡូវធ្វើឡើងវិញទៀតហើយមិនដឹងថាខូចទៀតហើយមិនដឹងអាហ្នឹងគឺផ្លូវយើងឃើញច្រើនផ្លូវច្រើនដែលចិនសាងសង់វាខូចអាហ្នឹងគឺជាមូលហេតុមួយដែលបាត់នៅគុណតម្លៃនៃទំនាក់ទំនងកម្ពុជាចិនហើយធ្វើឲ្យកម្ពុជាហ្នឹងខ្លាចរអាច្រើនខុសពីអ្វីដែលមណ្ដាប្រទេសលោកខាងលិចដែលគេដាក់តម្លៃគេផ្ដល់ឲ្យដូចជប៉ុនជាដើមឃើញពលរដ្ឋកម្ពុជាឲ្យតម្លៃខ្ពស់ទៅលើគុណភាពទៅលើការគោរពនៅគុណធម៌អាហ្នឹងគឺជាហេតុផលមួយនៃទំនាក់ទំនងដែលរក្សានៅនិរន្តរភាពបានខ្ពង់ខ្ពស់និងបានយូរអង្វែងច្រើនជាងអ្វីដែលចំពោះមុខដូចចិនយើងបានច្រើនមែនក៏ប៉ុន្តែយើងអត់មិនសល់នៅគុណតម្លៃនឹងឲ្យវានៅឋិតថេរបានយូរអង្វែងបាទបាទបាទអញ្ចឹងខ្ញុំអរគុណច្រើនលោកសវណ្ណរាដែលបានបកស្រាយអំពីតនៈតំណងកម្ពុជាចិនហើយពីផលប៉ះពាល់មួយចំនួនអំពីភាពវិជ្ជមានអវិជ្ជមានមួយចំនួនឥឡូវខ្ញុំសូមសួរទៅខាងយុវជនទឿសង្ហាវិញតើតើយុវជនតើប្អូនសង្ហាមើលឃើញបែបណាដែរចំពោះតនៈតំណងកម្ពុជាចិននៅពេលបច្ចុប្បន្នហើយប្អូនមើលឃើញពីភាពវិជ្ជមាននិងអវិជ្ជមាននឹងបែបណាតើតើវិជ្ជមាននឹងវាច្រើនជាងនិងអវិជ្ជមានច្រើនជាងហើយអីខ្លះជាចំណុចវិជ្ជមានសូមឲ្យប្អូនបញ្ជាក់ឲ្យចំចំមួយមួយហើយអីខ្លះដែលมันមានភាពវិជ្ជមាននឹងបាទតាមការសង្កេតមើលអរគុណបាទសម្រាប់ខ្ញុំជាយុវជនតាមការសង្កេតមើលផ្ទាល់គឺខ្ញុំទទួលស្គាល់ថាតំណាក់តំណងកម្ពុជាចិនមួយរយៈចុងក្រោយនេះគឺធ្វើឲ្យកម្ពុជាមាននៅគេហៅថាការរីកចម្រើនស្មើមុខចង់ស្មើមុខស្មើមាត់នឹងអន្តរជាតិដែរប៉ុន្តែការរីកចម្រើនទាំងអស់នោះក៏យើងមិនភ្លេចគិតដល់បញ្ហាសង្គមហើយនិងបរិស្ថានដែលប្រទេសយើងកំពុងជួបប្រទះហើយតកតងទៅនឹងតំណែងតំណងល្អជាមួយនឹងចិនអ្វីដែលកម្ពុជាទទួលបានគឺដូចជាការបង្កើតរោងចក្រសហគ្រាសអញ្ចឹងធ្វើឲ្យកម្មករនិយោជកមានការងារធ្វើហើយមួយទៀតតកតងទៅនឹងការផ្ដល់ជំនួយផ្ដល់ជាកម្ចីអញ្ចឹងឲ្យកម្ពុជាបានច្រើនហើយទាំងក្នុងនោះផងដែរសម្រាប់ផលដែលទទួលបានពីការផ្ដល់ជំនួយរបស់ចិនហ្នឹងគឺកម្ពុជាយកទៅប្រើប្រាស់លក្ខណៈផ្ទាល់ខ្លួន
ក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធប៉ុន្តែសម្រាប់បញ្ហាដែលប៉ះពាល់ចំពោះកម្ពុជាគឺទី1គឺអត្តសញ្ញាណនៅពេលដែលមានការវិនិយោគរបស់ចិនគឺភាគច្រើនគឺមិនសូវមានជាអត្តសញ្ញាណរបស់ខ្មែរទេដោយខាងលោកពូសនារាគាត់បានលើកឡើងអំពីមិញហ្នឹងគឺតកតងនឹងការប្រើប្រាស់អសរផ្ទាំងប៉ាណូនៅតាមអាគារនៅតាមភោជនីយដ្ឋានគឺមានអសរចិនច្រើនហើយពណ៌ក៏ខុសប្លែកពីពណ៌ដែលកម្ពុជាធ្លាប់ប្រើពីមុនដែរគឺពណ៌ក្រហមតាមលក្ខណៈប្រទេសចិនតែម្ដងតាមអ្វីដែលខ្ញុំឃើញជាក់ស្ដែងហើយទោះបីជាប្រើអសរខ្មែរនៅលើក៏ដោយប៉ុន្តែអសរខ្មែរប្រើជាអសរពណ៌សទៅពេលអសរចិនពណ៌ក្រហមអញ្ចឹងវាដិតជាងបាទទាំងអស់នេះហើយដែលខ្ញុំគិតថាវាធ្វើឲ្យបាត់បង់នៅអត្តសញ្ញាណរបស់ខ្មែរខ្លះៗចំពោះការវិនិយោគរបស់ចិនហើយមួយទៀតតកតងទៅនឹងការវិនិយោគរបស់ចិនធ្វើឲ្យមានផលប្រយោជន៍ដែរតកតងទៅនឹងធ្វើឲ្យដីមួយចំនួនឡើងថ្លៃបាទដូចជានៅតំបន់កំពង់សោមអញ្ចឹងគឺដីកំពង់ឡើងយ៉ាងកំហុកតែម្ដងហើយតកតងនឹងផលអវិជ្ជមានដែលតកតងដីឡើងថ្លៃគឺជាប្រវត្តិដែលក្រីក្រគាត់អត់មានលទ្ធភាពលក់ដីទេសម្រាប់តែអ្នកមានតែគាត់មានលទ្ធភាពលក់ដីអញ្ចឹងតកតងនឹងបញ្ហាប្រឈមប្រជាពលរដ្ឋក្រីក្រនៅតែមានបញ្ហាប្រឈមនៅដែរដោយសារតែគាត់មានដីតិចតួចអញ្ចឹងគាត់មិនអាចលក់បានទេអញ្ចឹងតើតែអ្នកដែលមានដីច្រើនហើយគាត់បានលក់ដីហ្នឹងទើបគាត់មានផលចំណេញអញ្ចឹងប្រជាពលរដ្ឋចង់យ៉ាងម៉េចបងសុំកាត់ខ្លួនឯងឡើងហ្នឹងបន្តិចថាតើធ្លាប់មានឃើញព័ត៌មានឬក៏ផុសតាងដែលបង្ហាញថានៅពេលដែលពលរដ្ឋមិនមានដីច្រើនហើយពិបាកលក់ឯហ្នឹងយ៉ាងម៉េចហេតុអីបានជាពិបាកលក់ដោយសារតែគេមិនចង់បានដីទូចមកដើម្បីវិនិយោគឬក៏យ៉ាងម៉េចបាទទី1គឺតាមខ្ញុំដឹងគឺប្រជាពលរដ្ឋគាត់មានដីតិចអញ្ចឹងបើគាត់លក់ទៅគាត់ស្ដាយប៉ុន្តែទោះបីយ៉ាងណាតំបន់ហ្នឹងគាត់ដូចលក្ខណៈថាថាភនីផ្លូវចិត្តបើគាត់មិនលក់ក៏គាត់មិនអាចរស់នៅបានដោយសារតែចិត្តកលែងចិនមួយតែមានគេហៅថាផឹកស៊ីអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់គាត់អញ្ចឹងបាទបាទសំជែងទៀតតទៀតមានអីចំណុចផ្សេងទៀតបាទតកតងនឹងចំណុចមួយទៀតគឺប៉ះពាល់ទៅដល់គេហៅបរិស្ថានរបស់យើងគឺតកតងនឹងការទុកដាក់សំរាមតាមខ្ញុំឃើញគឺនៅក្នុងរាជធានីភ្នំពេញនៅកលែងអាគារមួយចំនួនដែលសាងសង់ដោយចិនគឺនៅមុខអគារហ្នឹងគឺតែងតែមានការទុកដាក់សំរាមគឺខ្ជិះខ្ជីមិនសូវជាមានស្នាប់ធ្នាប់ល្អហើយមួយទៀតតកតងទៅនឹងឡានដែលឡានស៊ីម៉ងហ្នឹងគឺពេលបើកចូលការដ្ឋានសាងសង់របស់ចិនគឺបើកទៅគឺមិនសូវជាគោរពច្បាប់របស់កម្ពុជាប៉ុន្មានទេគឺបើកលឿនអញ្ចឹងទាំងអស់ហ្នឹងហើយដែលខ្ញុំគិតថាវាប៉ះពាល់ដល់បរិស្ថានហើយនឹងស្នាប់ធ្នាប់សាធារណៈរបស់កម្ពុជារបស់យើងបាទហើយមានដើមថែមទៀតទេបាទមួយទៀតគឺខ្ញុំចង់បន្ថែមបន្តិចទៀតដែរគឺតកតងទៅនឹងការវិនិយោគរបស់ចិនគឺធ្វើឲ្យប្រទេសកម្ពុជារបស់យើងហាក់ដូចជាមានគេហៅថាភាពលំអៀងអញ្ចឹងតាមអ្វីដែលខ្ញុំធ្លាប់បានសិក្សាស្រាវជ្រាវខ្លួនឯងផ្ទាល់ហើយនឹងបានលើព័ត៌មានអញ្ចឹងបន្ទាប់ពីយើងបានចាប់ដៃវិនិយោគមួយចិនហើយយើងមិនទៅតកតងមួយអ្នកផ្សេងអញ្ចឹងហាក់ដូចជាមានភាពលំអៀងអញ្ចឹងមករយៈចុងក្រោយនេះគឺថាកម្ពុជារបស់យើងដោយសារតែមានការជំនួយពីចិនច្រើនអញ្ចឹងហាក់ដូចជាមិនចង់ទៅចាប់ដៃវិនិយោគជាមួយនឹងប្រទេសមួយចំនួនទៀតប៉ុន្តែដោយសារតែការវិនិយោគរបស់ចិន
ឲ្យលុយច្រើនឬក៏ខាងមួយចំនួនទៀតនឹងមិនសូវជាឲ្យលុយតិចឬក៏យ៉ាងណាក៏ខ្ញុំមិនសូវច្បាស់ដែរបាទបាទនៅអរគុណច្រើនបងអូនបានលើកឡើងអំពីភាពវិជ្ជមានហ្នឹងគឺថាមានការវិនិយោគច្រើនរបស់ជនជាតិចិនមកកម្ពុជាហើយដូចជាបង្កើតរោងចក្រសហគ្រាសដែលបង្កើតការងារឲ្យកម្មករកម្មការនីធ្វើហើយក្នុងហ្នឹងមានជំនួយហើយយើងដឹងហើយជំនួយកន្លងទៅគឺផ្នែកខាងហេដ្ឋារចនាសម្ព័ន្ធមានស្ពានថ្នល់មន្ទីរពេទ្យមានសាលារៀនមានផ្លូវឧទ្ទេសផ្លូវនៃខ្លះហ្នឹងគឺជាជំនួយរបស់ចិនដែរដែលផ្ដល់មកកម្ពុជាដើម្បីធ្វើការសងសងហើយបងបានលើកឡើងអំពីចំណុចមួយទៀតគឺដីឡើងថ្លៃជាដើមហើយក្រៅពីហ្នឹងក៏បានវាមានផលប៉ះពាល់មួយចំនួនដែរដែលមកដោយសារការវិនិយោគនឹងតាំងពីការប៉ះពាល់ទៅដល់អសរប្រើប្រាស់អសរសាសខ្មែរនៅក្នុងការធ្វើបំណុលដើម្បីដាក់ផ្លាកក្នុងការរស់ស៊ីហ្នឹងហើយប៉ះពាល់ផ្នែកបរិស្ថានផ្នែកនឹងហើយមើលទៅមានភាពលំអៀងអីជាដើមហ្នឹងប៉ុន្តែបើយើងថ្លឹងថ្លែងទៅវិញយើងថ្លឹងថ្លែងទៅវិញបញ្ហាដែលយើងក៏ទទួលបានផលហើយក៏មានភាពវិជ្ជមានសម្រាប់បងប្អូនមើលឃើញថាបើសិនជាអ្វីដែលលើកឡើងហាក់បីដូចជាលោកអែមសវណ្ណរាក៏បានលើកឡើងមើលទៅដូចជាមានការឆក់ល្វែងនៅក្នុងការគ្រប់គ្រងរបស់ប្រទេសសម័យដោយពាក់ព័ន្ធទៅនឹងបញ្ហាអសរដែលប្រើពាក់ព័ន្ធទៅនឹងស្អីឡានស៊ីម៉ងដឹកអីធ្វើឲ្យបកឲ្យមានបរិស្ថានមិនល្អអីជាដើមហ្នឹងទាំងអស់ហ្នឹងបើប្អូនគាត់ថានៅពេលដែលកម្ពុជារៀបចំគ្រប់គ្រងបានល្អហើយហើយកម្ពុជាគួរតែបន្តទទួលជំនួយពីចិនឬក៏បន្តទទួលវិនិយោគចិនទៀតទេឬក៏កម្ពុជាគួរតែកាត់បន្ថយហើយមិនសូវលំអៀងទៅចិនដើម្បីឬក៏កាត់បន្ថយការទទួលជំនួយអីផ្សេងៗហ្នឹងបាទបាទអត់តតងទៅនឹងការទទួលជំនួយគឺប្រទេសកម្ពុជាយើងកំពុងអភិវឌ្ឍអញ្ចឹងគឺតែងតែត្រូវការជំនួយប៉ុន្តែលក្ខខណ្ឌនៃការទទួលជំនួយហ្នឹងគឺយើងត្រូវមានការកម្រិតខ្លះគឺការកម្រិតហ្នឹងគឺយើងមិនទទួលជំនួយណាដែលវាមិនជាផលល្អសម្រាប់កម្ពុជាគឺយើងទទួលជំនួយណាដែលមានប្រយោជន៍សម្រាប់កម្ពុជាយើងគឺតតងនឹងជំនួយមួយដែលគឺมันមានគេហៅថាដំណាភាពសម្រាប់ប្រជាពលរដ្ឋយើងគឺការផ្ដល់ជំនួយដែលប្រជាពលរដ្ឋគាត់មិនដឹងច្បាស់ថាជំនួយហ្នឹងគឺប្រើប្រាស់ទៅលើអ្វីអញ្ចឹងបើសិនជាការផ្ដល់ជំនួយហ្នឹងមានការចូលរួមពីប្រជាពលរដ្ឋផ្ទាល់គាត់តាមដានថារាល់ការផ្ដល់ជំនួយរបស់បរទេសហ្នឹងគឺរដ្ឋហ្នឹងជារដ្ឋសម័យហ្នឹងគឺគាត់បានដឹងថាជំនួយទាំងអស់ហ្នឹងគាត់ប្រើប្រាស់ទៅចំគោលដៅដែរប្រជាពលរដ្ឋដែលគាត់កំពុងត្រូវការបាទអញ្ចឹងហើយតកតងនឹងលក្ខខណ្ឌទទួលជំនួយនេះទៀតសោតបើសិនជាយើងទទួលជំនួយច្រើនពេកក៏វាជាបញ្ហាមួយសម្រាប់យើងដោយសារតែការណាដែលយើងបានរបស់គេហើយច្រើនធម្មតាយើងតែងតែនឹកគិតអឡោះអាល័យដល់គេហើយអញ្ចឹងវាធ្វើឲ្យយើងនឹងពិបាកនឹងការដកចិត្តមកវិញអញ្ចឹងគួរតែមានការចង់ទៅតែលំអៀងបាទបាទអញ្ចឹងទោះបីជាយ៉ាងណាក៏យើងត្រូវតែមានការកម្រិតខ្លះក្នុងការទទួលបានជំនួយអញ្ចឹងការទទួលបានជំនួយគឺទទួលបានដោយគេហៅថាតម្លាភាពស្មារតីជាមួយនឹងប្រទេសដទៃទៀតបាទបងអូនបានលើកឡើងអំពីភាពលំអៀងហាក់បីជាលំអៀងទៅកាន់ប្រទេសចិនដោយសារតែកម្ពុជាទទួលបានការវិនិយោគទទួលបានជំនួយអីផ្សេងផ្សេងពីនេះតើការលំអៀងទៅរកប្រទេសមួយដាច់តែឯងតើវាធ្វើវាបង្កការលំបាកឬក៏ធ្វើឲ្យប៉ះពាល់ទៅដល់កម្ពុជាបែបណាបាទបានជាព្រួយបារម្ភបាទអរគុណជាធម្មតាកាលណាតែយើង
លំអៀងទៅខាងតែមួយខាងយើងមិនដឹងថាថ្ងៃខាងមុខទៀតតើយើងនឹងមានបញ្ហាអ្វីទៀតទេចុះបើសិនជាយើងលំអៀងតែមួយខាងចុះបើសិនជាមួយខាងទៀតនឹងគាត់មានបញ្ហាអញ្ចឹងយើងនឹងមានបញ្ហាតាមដែរចុះបើសិនជាយើងជាបុគ្គលឯករាជ្យខាងណាក៏យើងមិនប្រកាន់បពពួកខាងណាក៏យើងត្រូវអញ្ចឹងវាជាប្រយោជន៍ដល់យើងវិញទេបើខាងនេះមានបញ្ហាយើងនៅខាងនេះអញ្ចឹងការប្រកាន់តែមួយខាងអាចនឹងមានគ្រោះថ្នាក់ដល់ខ្លួនយើងបុគ្គលផ្ទាល់បាទបាទអញ្ចឹងអរគុណច្រើនបងប្អូនសង្ហាឥឡូវខ្ញុំសូមងាកមកបងប្អូនគុន្ធាវិញម្ដងហើយគុន្ធាគឺជាយុវជនម្នាក់ដែលខ្ញុំតាមធ្លាប់ដឹងពីមុនមកធ្លាប់ធ្វើការផ្នែកសហគមន៍ចុះសហគមន៍អីមួយចំនួនដែរនិយាយគុន្ធាបានចាប់អារម្មណ៍ពីរឿងបញ្ហាឬក៏តរៈតំណងកម្ពុជាចិនកម្ពុជានឹងតាំងពីណាមកដែរគុន្ធាចាបងខ្ញុំចាប់អារម្មណ៍ទៅរឿងតំណាក់តំណងកម្ពុជាចិនហ្នឹងគឺចាប់ផ្ដើមនៅឆ្នាំ2018បងគឺពេលដែរពេលហ្នឹងគឺជាពេលមួយដែរយើងដឹងថាជនជាតិចិនគឺគាត់បានហូរចូលមកកម្ពុជាច្រើនបាទដឹងកាលហ្នឹងចាប់អារម្មណ៍ដឹងតាមរយៈអីតាមរយៈដែលថាយើងចង់និយាយថារឿងហ្នឹងវាអាចកើតមុនតាំងពីឆ្នាំ2018តែគុន្ធាហាក់ដូចជាចាប់អារម្មណ៍ខ្លាំងនៅក្នុងឆ្នាំ2018ហ្នឹងតាមរយៈការស្ដាប់មិត្តភ័ក្ដិនិយាយនៅតាមសាលាឬក៏តាមរយៈដែលថាអ្នកដែលភូមិនៅក្នុងសហគមន៍ឬក៏តាមរយៈព័ត៌មានឬបែបណាដែលធ្វើឲ្យយើងកាន់តែចាប់អារម្មណ៍ឬហ្នឹងចាបងដោយសារតែខ្ញុំចាប់អារម្មណ៍ជាងគេនៅឆ្នាំ2018ហ្នឹងគឺខ្ញុំដឹងតាមរយៈទី1ហ្នឹងគឺតាមរយៈមិត្តភ័ក្ដិផងតាមរយៈការផ្សព្វផ្សាយតាមបណ្ដាញសង្គមផងដែលវាចុះផ្សាយពីបញ្ហាឃើញមានបញ្ហាវិជ្ជមានផងអីផងអញ្ចឹងណាបងបញ្ហាអីខ្លះដែលបានឃើញតាមព័ត៌មានឬបណ្ដាញសង្គមដែលយើងធ្វើយើងចាប់អារម្មណ៍ហ្នឹងចាបងខ្ញុំចាប់អារម្មណ៍ជាងគេគឺឃើញថាចាប់ពីឆ្នាំ2018ហ្នឹងគឺវាច្រើនមែនតើជាពិសេសឃើញសារព័ត៌មានទាំងក្នុងស្រុកនិងក្រៅស្រុកគាត់បានផ្សាយពេលជនជាតិចិនចូលមកមានជាបាត់ល្មើសចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតការជួញដូរគ្រឿងញៀនអំពើហិង្សារវាងជនជាតិចិនហើយនឹងជនជាតិចិនគ្នាឯងមានអំពើហិង្សារវាងជនជាតិចិនមកលើជនជាតិខ្មែរការបើកបរមិនគោរពច្បាប់ចរាចរណ៍ជាដើមបងបាទក្រៅពីមើលឃើញតែភាពអវិជ្ជមានហ្នឹងមានមើលឃើញភាពវិជ្ជមានអីក្រៅពីនឹងដូចជាមិត្តភ័ក្ដិអីលើកឡើងថាអេឥឡូវកម្ពុជាជាប្រទេសក្រីក្រហើយកម្ពុជាទៅនៅពេលដែលបានហើយចិនខ្លាចកំពុងតែខ្លាចជាកំពុងតែជាប្រទេសដែលវិនិយោគច្រើនជាងគេនៅកម្ពុជាចិនជាម្ចាស់ជំនួយដែលផ្ដល់ជំនួយច្រើនដល់កម្ពុជាហើយអញ្ចឹងក្នុងពេលដែលកម្ពុជាកំពុងតែជាប្រទេសក្រីក្រហ្នឹងយើងគួរតែវាជាឱកាសសម្រាប់យើងដើម្បីសម្រាប់កម្ពុជាក្នុងការអភិវឌ្ឍខ្លួនឯងដែលមានព័ត៌មានវិជ្ជមានបែបហ្នឹងទេឬក៏ឮតែឬក៏មើលឃើញតែរឿងអវិជ្ជមានហ្នឹងចាបងវិជ្ជមានក៏មានដែរបាទឧទាហរណ៍ខ្ញុំមើលឃើញថាពេលដែលមានតំណែងតំណងមួយចិនឃើញថាពេលដែលចិនចូលមកហ្នឹងធ្វើឲ្យយើងមានការរីកចម្រើនខាងធ្វើផ្លូវថ្នល់ហើយវាមានច្រើនហេដ្ឋារចនាសម្ព័ន្ធតាមរយៈប្រាក់កម្ចីឬក៏ប្រាក់ជំនួយអីចឹងទៅហើយមួយទៀតធ្វើឲ្យសេដ្ឋកិច្ចរបស់យើងហ្នឹងវាមានការកើនឡើងដែរហើយមួយទៀតហ្នឹងឃើញថាមានអាគារធំធំចាប់ផ្ដើមលូតលាស់ឡើងជាពិសេសដូចនៅខេត្តព្រះសីហនុបាទចាបងនៅខេត្តព្រះសីហនុបងបានទៅឃើញផ្ទាល់តកតងនឹងការលូតលាស់នៃការសាងសង់អគារហ្នឹងចាបងបាទបាទទៅការហ្នឹងទៅធ្វើអីដែរការហ្នឹងគឺខ្ញុំទៅធ្វើការតកតងនឹងការតស៊ូមតិទៅលើរឿងកាស៊ីណូចិនមកហូរទឹកកខ្វក់ចូលទៅក្នុងសមុទ្រ
បាទអាចរៀបរាប់បានតិចទេតកតងនឹងការវិនិយោគរបស់ចិននៅកន្លែងនោះដែលធ្វើឲ្យបងអូនមើលទៅហាក់បីដូចជាវាល្អឬក៏វាយ៉ាងម៉េចសម្រាប់តំបន់ខេត្តបរសេនោះនឹងថាតើការវិនិយោគរបស់ចិនត្រង់ព្រៀតនឹងធ្វើឲ្យវាកាន់ជីវភាពរបស់ប្រជាពលរដ្ឋនឹងកាន់តែល្អឬក៏ធ្វើឲ្យមានបញ្ហាកាន់តែច្រើនឬក៏បែបណាតាមការសង្កេតរបស់យើងដែលចុះមើលទៅតាមសហគមន៍នោះចាបងតាមការសង្កេតរបស់ខ្ញុំគឺខ្ញុំឃើញថានៅក្នុងខេត្តបរសេនោះនឹងធ្វើឲ្យពេលដែលចិនចូលទៅវិនិយោគខ្លាំងឃើញថាវាធ្វើឲ្យខេត្តហ្នឹងមានការផ្លាស់ប្ដូរមុខមាត់ដែរកាលពីមុនវាជិតអត់សូវមានអគារច្រើនទេតែឥឡូវគឺចាប់ដើមឃើញអគារខ្ពស់ច្រើនមែនតើនៅខេត្តរសៃអនុប៉ុន្តែនិយាយពីផលប៉ះពាល់ខ្ញុំមើលឃើញច្រើនដែរបងទី1គឺនៅតាមអគារជាពិសេសគឺកាស៊ីណូសម្បូរជាងគេគឺកាស៊ីណូនៅខេត្តរសៃអនុហើយវាមានការទុកដាក់សំរាមហ្នឹងអត់បានត្រឹមត្រូវហើយមួយទៀតហ្នឹងគឺកាស៊ីណូឬក៏សណ្ឋាគារភោជនីយដ្ឋានចិនមួយចំនួនហ្នឹងបានបង្ហូរទឹកក៏ខ្វក់ចូលទៅក្នុងសមុទ្រដោយមានប្រព័ន្ធចម្រោះត្រឹមត្រូវដែលធ្វើឲ្យខូចសុខភាពសមុទ្រដែលធ្វើឲ្យចំនួនភ្ញៀវទេសចរហ្នឹងមានការធ្លាក់ចុះបាទចាបាទពិភាក្សាដល់ចំណុចហ្នឹងកន្លងទៅក៏មានការលើកឡើងដែរតែឥឡូវយើងគួរតែនិយាយថាតើវាតកតងនឹងអ្វីដែលយើងទទួលបានពីចិនហ្នឹងវាជាកំហុសរបស់ជំនួយហ្នឹងឬវាជាការសម្រាប់ប្អូនមើលវាជាការខ្វះការនៃការគ្រប់គ្រងរបស់ខាងអាជ្ញាធរឬក៏ខាងប្រទេសជាម្ចាស់សម័យពាក់ព័ន្ធនឹងរឿងហ្នឹងតើការដែលយើងយកជំនួយចិនមកហ្នឹងដោយសារតែជំនួយចិនហ្នឹងបានធ្វើឲ្យយើងបានធ្វើឲ្យមានបញ្ហាដល់ខ្មែរយើងអញ្ចឹងឬក៏ដោយសារតែយើងយកជំនួយហ្នឹងយើងគ្រប់គ្រងបានល្អហើយយើងមិនខ្វះការគ្រប់គ្រងផ្ទៃក្នុងបានល្អទៀតធ្វើឲ្យមានបញ្ហានឹងតាមប្អូនមើលឃើញយ៉ាងម៉េចដែរដែលបានចុះទៅមើលនឹងចាបងតាមការយល់ឃើញរបស់ខ្ញុំគិតថាដោយសារតែប្រទេសជាម្ចាស់សម័យហ្នឹងគឺគាត់ខ្វះការគ្រប់គ្រងហើយនឹងចាត់ចែងរឿងហ្នឹងជាពិសេសគឺខ្ញុំគិតថានៅថ្នាក់កណ្ដាលគឺគាត់អាជ្ញាធរគឺគាត់អត់សូវជាមានការយកចិត្តទុកដាក់ទៅលើរឿងហ្នឹងឯងដូចរឿងសំរាមរឿងអីចឹងគឺពួកគាត់ដូចជាអត់សូវយកចិត្តទុកដាក់ខ្លះដែរបាទចាបាទតើគួរចាប់អារម្មណ៍ដែរខ្ញុំចង់ងារលោកមកលោកអែមសវណ្ណារាវិញថាតើកម្ពុជាអាចរៀនសូត្រអីខ្លះលោកបានលើកឡើងខ្លះហើយពីខាងដើមថាដូចជាផ្លូវនៅប្រទេសចិនឃើញល្អដូចមិនចាញ់ផ្លូវនៅអឺរ៉ុបទេហើយកន្លងទៅក៏យើងបានទទួលព័ត៌មានស្ដាប់ព័ត៌មានអានព័ត៌មានឃើញថាចិនតាក់ទងនឹងអភិបាលកិច្ចល្អឲ្យដូចយកចិត្តទុកដាក់ហើយមានការចាប់ជនដែលប្រព្រឹត្តអំពើពុករលួយអីកាត់ទោសមានមន្ត្រីធំធំឲ្យផងហើយតាក់ទងវិស័យតឡាការអីហាក់បីដូចជាមើលទៅនេះតើកម្ពុជាអាចក្នុងនាមជាម្ចាស់ប្រទេសដែលទទួលហើយជាមានភាពជិតស្និទ្ធជាមិត្តរបស់ចិនដល់ជិតស្និទ្ធមួយរូបដែរតើកម្ពុជាអាចរៀនសូត្រអ្វីបានពីចិនឬក៏កម្ពុជាមិនអាចអីមានអីរៀនសូត្របានពីចិនទៅអត់សោះមកតាប៉ុតទៅគោលការណ៍ច្បាប់ដែលចិនធ្វើវាយើងថានៅក្នុងសង្គមប្រព័ន្ធកុម្មុយនីសវាតឹងរឹងមានទូបហាជីវិតកម្ពុជាយើងគ្រប់ចោលហើយក៏ប៉ុន្តែវាជាវិន័យមួយជាសណ្ដាប់ធ្នាប់មួយដើម្បីឲ្យសង្គមនឹងគ្រប់តាមគោលការណ៍ច្បាប់បាទហ្នឹងគឺជាហេតុផលដែលសង្គមមួយត្រូវការយើងសួរទៅវិញថាចិនមិនមានតែស្រុកខ្វែងហើយទៅសហរដ្ឋអាមេរិករដ្ឋណាក៏មានដែរខ្ញុំទៅ6រដ្ឋឃើញណាក៏មាន China Town តែចិននៅសហរដ្ឋអាមេរិកនៅបារាំងអីគេអត់មានដូចនៅកម្ពុជាទេគេគ្រប់សណ្ដាប់ធ្នាប់ច្បាប់គោលការណ៍ច្បាប់របស់ប្រទេសមួយដែលខ្លួនទៅនៅហេតុអីបានមកនៅកម្ពុជាយើងដូចជាមិនគ្រប់គោលការណ៍ច្បាប់ដោយសារតែនិចត្តកអ្នកស្ថាប័នរបស់រដ្ឋដែលត្រួតពិនិត្យហ្នឹងអត់អនុវត្តឲ្យបានតឹងរឹងអញ្ចឹងហើយធ្វើឲ្យជនបរទេសហ្នឹង
ធ្វើគោលការណ៍មួយចំនួនវាប្រឆាំងនឹងគោលការណ៍ច្បាប់ដែលខ្លួនបានទទួលសិទ្ធិក្នុងការចូលមកស្នាក់នៅឬក៏វិនិយោគនៅកម្ពុជាយើងនេះអានេះជាហេតុផលដែលយើងនៅឆក់លវែងនៅខ្វះខាតរដ្ឋមួយមួយមានឱកាសដូចគ្នាអាមេរិកគេបើកទូលាយដូចគ្នាដែរតែយើងអត់ត្រួតពិនិត្យអត់បានគឺចាញ់គេហើយយើងឆក់លវែងក្រៃនឹងធ្វើឲ្យសង្គមពិបាកនៅយើងលើកឧទាហរណ៍បច្ចុប្បន្នកំពុងសោមខេត្តប្រសិទ្ធិនោះនឹងពលរដ្ឋខ្មែរយើងក៏ពិបាកនឹងទៅលេងណាគឺថាមានការរារែកការរអាចិតទាំងអស់គ្នាអានឹងយើងឆ្លុះបញ្ចាំងទស្សនវិជ្ជាចំពោះមុខមួយហើយចុះបរទេសវិញអានឹងយើងពិចារណាទាំងអស់គ្នាបាទបាទបាទខ្ញុំអរគុណច្រើនដែលលើខ្ញុំសូមស្លេះការសន្ទនាបន្តិចហើយយើងងាកទៅមើលមតិយោបល់របស់អ្នកជំនាញហើយនឹងយុវជនយើងនៅខាងក្រៅវិញតើតកតងនឹងតំណងកម្ពុជាចិននឹងតកតងពីវិជ្ជមានអវិជ្ជមាននឹងបែបណានឹងតើគាត់មានទស្សនៈបែបណាសូមស្ដាប់ទាំងអស់គ្នាបាទមានការកណន័យឆោបោកតាមទូរស័ព្ទហើយឲ្យកັບចាក់នៅកំពង់សោមអីច្រើនហើយជាពិសេសនៅពេលដែលចិនមកអញ្ចឹងនៅកន្លែងកំពង់សោមហ្នឹងគឺបាត់ឱកាសដែលប្រជាជនខ្មែរគាត់រស់ស៊ីនៅទីហ្នឹងចាស់រឿងតំណតំណងហ្នឹងគឺឲ្យនៅខ្ញុំចង់ឲ្យគាត់នៅតែតំណតំណងតែឲ្យចំពោះការឲ្យចិនចូលមកនៅប្រទេសខ្មែរហ្នឹងខ្ញុំស្នើពរទៅថ្នាក់លើគាត់គួរតែកាត់បន្ថយខ្លះទៅហើយឲ្យខ្ញុំចង់ឲ្យប្រទេសជប៉ុនចូលមកប្រទេសខ្មែរវិញគឺល្អហើយឲ្យខ្ញុំមើលទៅប្រជាជនជប៉ុនគឺគាត់អត់មានបកបញ្ហាអីទៅដល់ប្រទេសខ្មែរច្រើននេះជនជាតិចិនគាត់ប្រសើរនៅស្នាដៃទី1គឺឲ្យស្ថាបនាឲ្យការឲ្យរៀបចំកន្លែងអីមួយលេងកំសាន្តអីចឹងណាឲ្យខ្ញុំយកត្រង់ហ្នឹងចឹងហើយទី2ឲ្យគឺភាសារបស់គាត់ហើយឲ្យជួយឲ្យយុវជនមួយចំនួនខ្លះគាត់ឃើញថាឥឡូវចេះភាសាចិនច្រើនគាត់ខំប្រឹងរៀនអីចឹងណាដើម្បីឲ្យឱកាសការងារជារួមបើយើងមើលផលប្រយោជន៍រយៈពេលខ្លីគឺវិជ្ជមានច្រើនពីព្រោះយើងត្រូវធានាបាននៅកំណើនសេដ្ឋកិច្ចបាទពីមួយឆ្នាំមួយឆ្នាំយើងតែងតែមើលកំណើនជានិច្ចបាទហើយនឹងស្ថិរភាពសេដ្ឋកិច្ចបាទពីព្រោះយើងមើលជាង 50% នៃការវិនិយោគរបស់បរទេសមកកម្ពុជាហៅថា foreign direct investment ហ្នឹងគឺជាប្រភពមកពីប្រទេសចិនបាទអញ្ចឹងយើងត្រូវការយើងចាំបាច់បាទប៉ុន្តែរយៈពេលមធ្យមនិងរយៈពេលវែងគឺជាពេលវេលាមួយដែលកម្ពុជាគួរត្រៀមខ្លួនធ្វើយ៉ាងណាតាក់ទាញអ្នកវិនិយោគពីប្រភពផ្សេងក្រៅពីប្រទេសចិនធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចរបស់កម្ពុជានឹងកាន់តែមានគេហៅថាកាត់បន្ថយនៅហានិភ័យបាទដោយសារយើងមិនអាចពឹងផ្អែកទៅលើប្រទេសណាមួយទាំងស្រុងបានទេក៏រយៈពេលអាចថារយៈពេលមធ្យមរយៈពេល 2-3 ឆ្នាំទៅមុខឬក៏រយៈពេលវែងគឺកម្ពុជាត្រូវតាក់ទាញអ្នកវិនិយោគមកពីបណ្ដាប្រទេសផ្សេងៗទៀតដូចជានៅជប៉ុននៅកូរ៉េនិងបណ្ដាអ្នកវិនិយោគមកពីប្រទេសអឺរ៉ុបអីជាដើមបាទជាប្រទេសតូចមួយយើងគួរតែធ្វើយ៉ាងណាឲ្យយើងមានទំនាក់ទំនងល្អជាមួយបណ្ដាប្រទេសនានារួមទាំងប្រទេសនៅអឺរ៉ុបឬក៏អាមេរិកអីក្ដីដើម្បីឲ្យយើងអាចមានស្ថិរភាពផ្នែកខាងកំណើនសេដ្ឋកិច្ចក៏ដូចជាបញ្ហានយោបាយជាដើមបាទជារួមមិនថាតែប្រទេសចិនទេបើសិនណាកម្ពុជាងាកទៅរកប្រទេសតែមួយណានោះគឺយើងនឹងមានការលំបាកខ្លាំងយើងត្រូវជាពិសេសនយោបាយការបតទេគឺទីហោះថាមានចំនួននៅសមុទ្រចិនខាងត្បូងបាទអញ្ចឹងចង់យើងបើ
ើសិនតែយើងងាកទៅប្រទេសចិនខ្លាំងយើងត្រូវតែគ្រប់គ្រងគោលនយោបាយចិនយើងត្រូវតែគេហៅថាចាប់យកចិនបាទមានតែគ្រប់គ្រងអ្វីៗចិនធ្វើបាទហ្នឹងគឺជាគ្រោះណាស់បើសិនតែយើងយកមួយធ្វើជាមិត្តល្អក្លឿនគឺយើងត្រូវខ្លាយទៅជាគូប្រជែងយើងខ្លាយទៅជាគូចំនួនមិនបណ្ដាប្រទេសផ្សេងៗទៀតដែលជាគូភាគីដែលមានកំពុងមានចំនួនជាមួយចិនបាទអញ្ចឹងជារួមគឺប្រទេសតូចដូចកម្ពុជាគួរតែរៀនសូត្រពីប្រទេសសង្ហបុរីបាទពីព្រោះសង្ហបុរីមិនដែលកម្រនឹងយកជំហររបស់ខ្លួនទៅគ្រប់គ្រងប្រទេសណាមួយដាច់ខាតផ្នែកខាងសេដ្ឋកិច្ចឬផ្នែកនយោបាយអ្វីដែលគេធ្វើគឺគេឲ្យតម្លៃសេដ្ឋកិច្ចជាធំបាទដោយសារប្រទេសគេតូចគឺគេអត់យល់ថាគេនឹងមានអធិបតេយ្យផ្នែកនយោបាយទេបាទហើយប្រទេសតូចកាលណាយើងរៀបចំខ្លួនមិនត្រូវផ្អែកឬក៏យើងមានគេហៅថាទំនោរទៅរកប្រទេសធំណាមួយយើងមិនមែនមានអធិបតេយ្យនយោបាយគឺយើងអាចក្លាយទៅជាអ្នករងអធិបតេយ្យនយោបាយច្រើនជាងបាទតាក់ទងនឹងបញ្ហានេះខ្ញុំចង់និយាយទៅលោកអែមសវណ្ណរាខ្ញុំចង់ដឹងថាតើលោកយល់យ៉ាងណាដែរចំពោះទស្សនៈរបស់ជាពិសេសរបស់លោកញ៉ាត់ជូដែលអ្នកស្រាវជ្រាវផ្នែកសេដ្ឋកិច្ចដែលគាត់លើកឡើងហ្នឹងថាតើកម្ពុជាហ្នឹងគួរធ្វើបែបណាដែលកម្ពុជាហ្នឹងគួរតែមិនលំអៀងទៅចិនតែមួយគួរតែព្យាយាមបង្កើតឲ្យមានតំណែងជាមួយប្រទេសជាមិត្តឲ្យបានកាន់តែច្រើនយ៉ាងណាបាទបាទជាគោលការណ៍ច្បាប់កម្ពុជាបានកំណត់ហើយនៅក្នុងរដ្ឋធម្មនុញ្ញគឺនយោបាយកម្ពុជាគឺអភិក្រិតមិនចូលបកសម្ព័ន្ធនៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញតាមស្មារតីនៃកិច្ចព្រមព្រៀងក្នុងប៉ារីសបានន័យថានៅពេលដែលយើងមានកិច្ចព្រមព្រៀងប៉ារីសឆ្នាំ91ថ្ងៃ23តុលានេះយើងបានព្រមព្រៀងគ្នាមានខ្លឹមសារនេះហើយប៉ុន្តែនៅក្នុងកិច្ចព្រមព្រៀងនេះវាបានចងនៅក្នុងបកាមួយថាវាជាប់នៅបកាមួយនៅពេលដែលរដ្ឋធម្មនុញ្ញជាទៀងកើតឡើងក៏ប៉ុន្តែខ្លឹមសារដែលសំខាន់ហ្នឹងវាបានបញ្ចូលមកក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងដូចជាស្មារតីឬខ្លឹមសារហ្នឹងវានៅក្នុងនិរន្តរភាពឬក៏ហៅថានៅរស់រវើកនៅក្នុងការអនុវត្តគោលការណ៍នេះព្រោះនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងចែងភាពអព្យាក្រឹតរបស់ខ្លួនហើយអញ្ចឹងយើងមានបទពិសោធន៍ពីអតីតកាលដែលយើងលំអៀងទៅមហាអំណាចមួយមួយឧទាហរណ៍ថាយើងទៅសហរដ្ឋអាមេរិកនៅទសវត្ស70ទៅចិនទសវត្ស7075 79របបកម្ពុជាប្រជាធិបតេយ្យមករុស្ស៊ីសហភាពសូវៀតឆ្នាំទសវត្ស80ក៏កម្ពុជាយើងរងគ្រោះអញ្ចឹងហើយបាននៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញយើងកំណត់នៅភាពអព្យាក្រឹតរបស់ខ្លួនតែអ្វីដែលយើងធ្វើគឺសំខាន់អេរិយាបទនយោបាយនៃការដឹកនាំរបស់យើងសម្ដែងឲ្យអព្យាក្រឹតទៅយើងអាចឲ្យគេឃើញថាយើងអព្យាក្រឹតបើមិនយើងគាត់ថាយើងស្រែកថាយើងអព្យាក្រឹតហើយយើងអេរិយាបទនយោបាយនៃការដឹកនាំរបស់យើងមិនអព្យាក្រឹតទស្សនៈលោកខាងលិចគេមិនថាយើងអព្យាក្រឹតទេមួយទៀតនៅក្នុងរបបមហាអំណាចបច្ចុប្បន្នយើងហៅថាបហុពលនៅក្នុងទស្សនៈនយោបាយទ្រឹស្ដីនយោបាយបានចាប់ពី4ពលឡើងគេហៅបហុពលបាទឥឡូវវាមានចិនមានរុស្ស៊ីមានអាមេរិកបារាំងអឺរ៉ុបឯហ្នឹងគេពលអំណាចគេឡើងអញ្ចឹងគេប្រជែងគ្នាហើយនៅទស្សនៈអឺរ៉ុបនិងអាមេរិកគេដាក់យុទ្ធសាស្ត្រនយោបាយថ្មីគឺអាមេរិកតែម្ដងគឺគេដាក់ Indo-Pacific គឺមហាសមុទ្រឥណ្ឌានិងមហាសមុទ្រប៉ាស៊ីហ្វិក2ផ្សារភ្ជាប់គ្នាអញ្ចឹងបណ្ដារដ្ឋដែលនៅក្នុងមហាសមុទ្រទាំងពីរហ្នឹងអាមេរិកចង់ឲ្យបណ្ដារដ្ឋហ្នឹងឯករាជ្យខ្លួនឯងម្ចាស់ការដើម្បីកាលណាម្ចាស់ការមិនមែនថាស្អីទេគឺរដ្ឋមួយមួយរឹងមាំមិនពឹងទៅលើចិនខ្លាំងមិនស្ថិតនៅក្នុងគេហៅថាឥទ្ធិពលចិនទេនេះជាហេតុផលមួយក៏ប៉ុន្តែអ្វីដែលបានផលគឺបានផលច្រើនសម្រាប់បណ្ដារដ្ឋមួយមួយឯករាជ្យមិនសូវមានបញ្ហាជាជប៉ុនឬក៏បំណុលជាមួយចិននេះជាហេតុផលមួយដែលមហាអំណាចនឹងទប់ស្កាត់កុំឲ្យមណារដ្ឋតូចតូចនឹងគេហៅថារងឥទ្ធិពលរបស់ចិនទៅឲ្យចិននឹងកាន់តែខ្លាំងនៅក្នុង
អនាគតកាលនេះជានយោបាយបរិបទអន្តរជាតិហើយបើសិនបើកម្ពុជាមិនឈរនៅលើគោលការណ៍គុំឆ្លោះជាមួយមហាអំណាចបានន័យថាកម្ពុជាយើងតូចយើងខ្សោយទទួលស្គាល់ការពិតយើងឆ្លោះមួយប្រតិយុទ្ធខាងក៏ពិបាកចុះទម្រាំមហាអំណាចតែយើងមានកម្លាំងអីទៅទប់ទល់អានេះជាហេតុផលមួយបាទក្នុងបរិបទកម្ពុជាបច្ចុប្បន្នហ្នឹងថាតើកម្ពុជានឹងអាចងាកខ្លាំងចេញពីចិនបានអត់ដើម្បីឲ្យមានអភិក្រិតភាពបានអត់ក្នុងបរិបទបច្ចុប្បន្នរបស់កម្ពុជាហ្នឹងបច្ចុប្បន្នកម្ពុជាអាស្រ័យទៅលើអរិយាប័ត្ររបស់អ្នកដឹកនាំប៉ុន្តែអាស្រ័យមួយទៀតគឺទៅលើគេហៅថាសមាជិកសង្គមពលរដ្ឋដែលជាអ្នកសម្រាប់ចិត្តបើសិនបើពលរដ្ឋគ្រប់គ្រងអ្នកដឹកនាំដែលងាកផ្អៀងទៅចិនខ្លាំងអាហ្នឹងគឺទាំងដឹកនាំទាំងពលរដ្ឋតែបើពលរដ្ឋឲ្យតម្លៃទៅលើខែតាចំពោះអភិក្រិតតាមគោលការណ៍ច្បាប់អានោះខ្ញុំគិតថាកម្ពុជាយើងអាចទាញឲ្យវិញទោះបីជាអ្នកនយោបាយក៏គាត់ខ្លាចរអាពីអំណាចពលរដ្ឋដែរអាហ្នឹងពលរដ្ឋប្រើអំណាចរបស់គាត់បានណាបើមិនបើពលរដ្ឋអត់ប្រើយន្តការហ្នឹងទេអត់ចូលរួមក្នុងការជំរុញឲ្យថ្នាក់ដឹកនាំនឹងងាកមកអរិយាប័ត្រអភិក្រិតទេគឺកម្ពុជាយើងមានការលំបាកហើយខ្ញុំគិតថាមហាអំណាចជាពិសេសលោកខាងលិចសហរដ្ឋអាមេរិកតែម្ដងមិនបលែងឯកម្ពុជាយើងនៅក្រោមឥទ្ធិពលចិនដូចពីអតីតកាលទេបាទព្រោះនៅពេលដែលយើងលើកទីហោមួយនៅឆ្នាំ2012នៅពេលដែលកម្ពុជាជាម្ចាស់ផ្ទះនៃអាស៊ានប្រធានអាស៊ានកម្ពុជាបដិសេធនៅលើរបៀបរៈមួយគឺបញ្ហាសមុទ្រចិនខាងត្បូងទៅក្នុងកិច្ចប្រជុំកំពូលអាស៊ានធ្វើឲ្យបណ្ដាប្រទេសផ្សេងៗហ្នឹងធ្វើពហិការឬក៏មហាតាខឹងនឹងកម្ពុជានៅសម័យកាលនោះយើងកម្ពុជាមានគេហៅថាស្វែងរកការគ្រប់គ្រងនៅបែកភាពកម្ពុជាជាសមាជិកក្រុមប្រឹក្សាសន្តិសុខមិនអចិន្ត្រៃយ៍ហើយយើងបោះឆ្នោតជុំទី1នៅ2យើងចាញ់ករេបន្តិចហើយករេខាងត្បូងដល់មកជុំទី2ចាញ់ករេខាងត្បូងដាច់តែម្ដងអញ្ចឹងហេតុផលហ្នឹងតែសមាជិកអាស៊ានមួយចំនួននេះឯងក៏អត់គ្រប់គ្រងគ្នាដែរហ្នឹងជាហេតុផលនយោបាយកម្ពុជាដែលយើងគួរមើលឃើញពីបទពិសោធន៍ថ្មីៗក្នុងអតីតកាលថ្មីៗនេះបាទបាទអរគុណច្រើនលោកអែមស្វណ្ណរាលោកខ្ញុំសូមងាកមកគុណធានបន្តិចតកតងនឹងរឿងលោកង៉ែតជូក៏បានលើកឡើងថាក្នុងរយៈពេលខ្លីគឺថាវាល្អសម្រាប់កម្ពុជាហើយបងអូនក៏បានលើកឡើងខ្លះៗដែរថាបានទៅចូលសហគមន៍បានទៅខាងក្រុមខេត្តប្រសេះនោះនឹងក៏បានឃើញអាគារខ្ពស់ជាច្រើនអញ្ចឹងទៅបងអូនយល់បែបណាដែរថាតើកម្ពុជាគួរតែធ្វើខ្លួនបែបណាការមើលឃើញរបស់បងអូនដូចនឹងអាចដូចលោកណាត់ជួរថាតើក្នុងរយៈពេលខ្លីនេះយើងវាល្អសម្រាប់យើងមើលឃើញបែបហ្នឹងទេបាទចាខ្ញុំគិតថាវាដូចអ្វីដែលលោកណាត់ជួរគាត់និយាយអញ្ចឹងគឺបើសិនជាយើងងាកមកហៅចិនរយៈពេលខ្លីវាអាចនឹងល្អចំពោះយើងប៉ុន្តែបើសិនជាយើងនៅតែទំនាក់ទំនងមួយគាត់រយៈពេលវែងវាអាចនឹងប៉ះពាល់ដល់យើងដែរហើយមួយទៀតគឺអាការវិនិយោគផ្នែករបស់ចិនតកតងទៅនឹងសេដ្ឋកិច្ចការវិនិយោគរបស់ចិនវាច្រើនគឺពួកគាត់អ្នកវិនិយោគចិនហ្នឹងគឺអត់សូវជាផ្ដោតសំខាន់ទៅលើផលប្រយោជន៍របស់ប្រជាជនគឺគាត់ផ្ដោតសំខាន់ទៅលើផលប្រយោជន៍របស់ពួកគាត់ហើយពួកគាត់មិនសូវគិតពីធនធានធម្មជាតិហើយនឹងសិទ្ធិរបស់សិទ្ធិមនុស្សឯងបាទអញ្ចឹងវាអាចនឹងធ្វើឲ្យបើសិនជានៅតែបន្តបែបហ្នឹងវាអាចប៉ះពាល់ដល់ទាំងធនធានធម្មជាតិទាំងបរិស្ថានហើយនឹងប្រជាពលរដ្ឋខ្មែរផ្ទាល់តែម្ដងបាទបងអូនបានលើកឡើងថាពួកគាត់មកវិនិយោគគាត់មិនសូវពីគិតពីប្រយោជន៍ប្រជាពលរដ្ឋខ្មែរគិតពីប្រយោជន៍គ្នាគាត់នឹងចង់សម្ដៅលើអីអាចលើកឡើងឧទាហរណ៍យ៉ាងម៉េចដែលថាចិនគាត់មកវិនិយោគហើយគាត់សម្ដៅទៅលើដើម្បីលើកស្ទួយគ្នាគាត់នឹងចាដូចជាការវិនិយោគចិនវាមានទំហំធំទៅពេលអញ្ចឹងវាច្រើនគឺត្រូវការអ្នកវិស្វករនិងអ្នកបច្ចេកទេសអញ្ចឹងកម្មករភាគច្រើនគឺជាកម្មករបស់ចិន
អត់មានកម្មករបស់ខ្មែរទេអញ្ចឹងការវិនិយោគរបស់គាត់គឺផ្ដល់ការងារឲ្យជនជាតិខ្មែរនឹងទីតែវាច្រើនគឺជាបែរជាផ្ដល់ការងារឲ្យជនជាតិចិនគ្នាគាត់ទៅវិញហើយមួយទៀតពេលដែលការវិនិយោគជាក់ស្ដែងដូចជានៅខេត្តកោះកុងខ្ញុំឃើញថាការវិនិយោគរបស់ចិនវាមានប្រើប្រាស់ដីទំហំធំដែលធ្វើឲ្យមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយនឹងវិជាវរដ្ឋនៅខេត្តកោះកុងតោះហើយនៅខាងព្រះវិហារដូចគ្នារោងចក្រអំពៅរបស់ចិនគឺពេលដែលកម្មករជាជនជាតិខ្មែរគឺទទួលបានប្រាក់ប្រាក់កម្រៃនឹងតិចតួចហើយវាធ្វើឲ្យពេលដែលការវិនិយោគក្រុមហ៊ុនចកាអំពៅរបស់ចិនហ្នឹងធ្វើឲ្យមានទំនាស់ដីធ្លីហើយមានការកាប់បំផ្លាញព្រៃឈើដែលជាចាដែលជាព្រៃសហគមន៍របស់បងប្អូនជនជាតិភាគតិចគួយបាទចាបាទទាំងបញ្ហាទាំងអស់ដែលបងប្អូនលើកឡើងហ្នឹងថាតើបងប្អូនគាត់ថាគួរធ្វើបែបណាដើម្បីឲ្យការវិនិយោគរបស់ចិនហ្នឹងជួយដល់ប្រជាពលរដ្ឋខ្មែរទៅវិញចាបងតើតោងនឹងការលើកឡើងនៃការដីសម្បាធសេដ្ឋកិច្ចដែលបញ្ហាដែលបងប្អូនលើកឡើងនៅកោះកុងហើយបញ្ហាផ្សេងផ្សេងទៀតហ្នឹងតើតើខាងកម្ពុជាហ្នឹងគួរធ្វើបែបណាទៅវិញតាមយោបល់របស់បងប្អូនតាមការមើលឃើញចាតាមការយល់ឃើញរបស់ខ្ញុំផ្ទាល់កម្ពុជាគួរតែទី1ហ្នឹងរដ្ឋាភិបាលគាត់គួរតែវិភាគទៅលើគម្រោងរបស់ចិនហ្នឹងมันគួរមើលតែអផលវិជ្ជមានទេត្រូវមើលតាំងត្រូវសិក្សាតាំងពីផលប៉ះពាល់ទៅលើបរិស្ថានផងទៅលើប្រជាពលរដ្ឋផងហើយចង់ឲ្យអាជ្ញាធរឬក៏រដ្ឋាភិបាលហ្នឹងអនុវត្តច្បាប់ហ្នឹងឲ្យបានតឹងរឹងទៅលើក្រុមហ៊ុនឬក៏អ្នកវិនិយោគដែលបានរំលោភបំពានទៅលើសិទ្ធិមនុស្សឬក៏ទៅលើបរិស្ថានហ្នឹងបាទបាទអូខេចឹងអរគុណច្រើនហើយឥឡូវសូមនិយាយនីតិតិចមកតិចតួចប៉ុណ្ណោះហើយឥឡូវចង់ឲ្យបងអូនសង្ហាវិញតើបងអូនសង្ហាបងអូនមានយោបល់អីតកតងនឹងបញ្ហានឹងដែរតកតងនឹងរឿងថាតើបងអូនយោបល់មានគូកម្ពុជាគួរធ្វើបែបណាដើម្បីឲ្យកម្ពុជានឹងទទួលបានការវិនិយោគធ្វើឲ្យអាចធ្វើយ៉ាងណាដើម្បីឲ្យមានតំណែងតំណងរវាងកម្ពុជាជិននឹងបានផលប្រយោជន៍របស់មកកម្ពុជាធ្វើឲ្យកម្ពុជានឹងកាន់តែប្រសើរថែមទៀតដើម្បីកុំឲ្យមានបញ្ហាជាច្រើនកើតឡើងក្នុងសង្គមបាទអរគុណសម្រាប់តំណែងតំណងកម្ពុជាកម្ពុជាមិនអាចបដិសេធដោយចិនបានទេតកតងការវិនិយោគរបស់ចិនដោយសារកម្ពុជាប្រកាន់យកទីផ្សារសេរីអញ្ចឹងអញ្ចឹងការវិនិយោគរបស់ចិនគឺតែងតែមាននៅក្នុងកម្ពុជាប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ចង់ឲ្យរាជរដ្ឋាភិបាលគឺគាត់មានគោលនយោបាយមួយច្បាស់លាស់តកតងនឹងការកម្រិតធុរកិច្ចរបស់ជនជាតិបរទេសការកម្រិតធុរកិច្ចបរទេសហ្នឹងគឺខ្ញុំចង់មានន័យថារាល់ការវិនិយោគណាដែលมันមានផលចំណេញដល់ប្រជាពលរដ្ឋឬក៏ការវិនិយោគណាដែលមានប៉ះពាល់ដល់មុខរបរតិចតួចរបស់ប្រជាពលរដ្ឋហ្នឹងរាជរដ្ឋាភិបាលគួរតែកុំធ្វើការទទួលការវិនិយោគបែបហ្នឹងអីដោយថលដូចជាស្ដែងសម្បីតាការហាងកាត់សក់ហាងលក់ម្ហូបអាហារតាមចិញ្ចើមថ្នល់ក៏វាប៉ះពាល់ដល់មុខរបរប្រជាពលរដ្ឋដែរអញ្ចឹងរាជរដ្ឋាភិបាលគួរតែមានរៀបចំជាគេហៅថាគោលនយោបាយមួយក្នុងការទទួលយកនឹងទទួលយកការវិនិយោគកិនបរទេសសម្រាប់ជាប្រយោជន៍ដល់ប្រជាពលរដ្ឋកម្ពុជាហើយនឹងប្រទេសកម្ពុជារបស់យើងផងដែរបាទបាទបាទឥឡូវនេះយើងមិនតាន់ដល់មកយើងអាចនៅសល់មកសំណួរទៀតដើម្បីយើងសួរទៅលើលោកអែមសវណ្ណរាតើអ្វីដែលខ្ញុំចង់ដឹងថាតើតំណែងកម្ពុជាចិនកាន់តែជិតស្និទ្ធជិតស្និទ្ធហ្នឹងថាតើចិនបានបន្សល់ទុកអ្វីខ្លះដែលជារបស់ល្អឲ្យកម្ពុជាតាមដែលការមើលឃើញការសង្កេតឃើញរបស់លោកតើមានអីដែលជារបស់ល្អដែលចិនបន្សល់ឲ្យកម្ពុជាទេបាទនៅក្នុងគោលការណ៍ទំនាក់ទំនងយើងបានផលប្រយោជន៍ការគ្រប់គ្រងពីមហាអំណាចនៅក្នុងតំបន់ឬក៏នៅក្នុងសកលលោកហ្នឹងយើងបានតែមានផលវិជ្ជមានមួយនៅក្នុងនយោបាយការទូតអឺ
ផលវិជ្ជមានមួយទៀតគឺអ្វីដែលយើងខ្វះខាតធនធានសម្រាប់ការអភិវឌ្ឍគឺយើងអាចខ្ចីមហាមិត្តចិនបានហើយចិនគេជួយយើងបានច្រើនប៉ុន្តែអ្វីដែលជាកង្វះខាតរបស់យើងនឹងគឺខ្លួនឯងផ្ទាល់ទេបាទនៅពេលដែលយើងទុនខ្សោយឧទាហរណ៍ថាខ្ញុំលើកកណ្ដាលមួយចុះឲ្យឃើញទិដ្ឋភាពសនុកស្ដាប់ពេលដែលយើងខ្វះខាតច្រើនយើងអត់មានថវិកាខ្លួនឯងយើងខ្ចីលុយចិននៅពេលដែលការប្រាក់ខ្ពស់ក៏យើងខ្ចីដែរព្រោះយើងត្រូវការក៏ប៉ុន្តែស្ថានភាពបច្ចុប្បន្នខុសគ្នាកម្ពុជាសល់ខ្ទង់លុយសម្រាប់ reserve អញ្ចឹងកណ្ដាលចិនផ្ដល់កម្ចីយើងមើលដែរបើសិនការប្រាក់ខ្ពស់យើងអត់តន់ខ្ចីទេនៅពេលដែលការប្រាក់ថ្នាក់ទាបយើងខ្ចីអញ្ចឹងអត្ថប្រយោជន៍អាស្រ័យទៅលើរដ្ឋសម័យនឹងតែម្ដងគឺជាអ្នកសម្រាប់ឲ្យឃើញក្រសួងសេដ្ឋកិច្ចសម្រាប់មុនចូលឆ្នាំនេះខែមុននេះឃើញយើងឃើញមានវិជ្ជមានច្រើននៅកម្មកម្ចីប្រាក់គិតអំពីលើកឡើងអំពីការអត្រាការប្រាក់ទាបដែលយើងយកមកខ្ចីគឺយើងល្អប៉ុន្តែអានេះជាហេតុផលមួយដែលពីអតីតកាលយើងធ្វើអត់ទាន់បានទើបយើងគេហៅថាមានសមត្ថភាពនៅក្នុងប្រមាណឆ្នាំចុងក្រោយដែលយើងមានសល់ឡាក់ទងលុយនៅក្នុងរតនាគិរីជាតិច្រើនសម្រាប់ reserve ប្រាក់ចំណាយរបស់រដ្ឋាភិបាលនេះជាហេតុផលមួយដែលពាក់ព័ន្ធនឹងខ្ញុំចង់លើកឡើងថារដ្ឋសម័យខ្លួនឯងជាកត្តាចាំបាច់ដាក់យន្តការគេហៅថាស្ថាប័ននៃត្រួតពិនិត្យនឹងជាប្រាពៀកមួយថានិយ័តកោនៅក្នុងនោះមានក្រសួងការងារក្រសួងសុខាភិបាលបរិស្ថាននឹងជាអ្នកត្រួតពិនិត្យច្បាប់កុំឲ្យគេហុចកញ្ចប់ថវិកា corruption នឹងមកក្រុមលួយក្រុមតុកមកយើងមើលឡើងឃើញអានឹងគឺជាឧបសគ្គរបស់រដ្ឋខ្លួនឯងរបស់ពលរដ្ឋខ្លួនឯងបើយើងមើលនៅតែឃើញយើងអត់ស៊ីលុយសំណងគេទេគឺកិច្ចការនឹងយើងនៅតែធ្វើបានរឿងអីនៅសហរដ្ឋអាមេរិកគេធ្វើបានបារាំងគេធ្វើបានវៀតណាមគេធ្វើបានវៀតណាមកុំនេះប្រទេសជាប់យើងចុះក៏មានវិនិយោគចិននឹងដែរចុះហេតុអីបានជាកម្ពុជាយើងធ្វើអត់បានអានឹងយើងសួរពិចារណាកន្លែងនឹងបាទបាទបាទអញ្ចឹងខ្ញុំសូមអរគុណច្រើនចំពោះវាគ្មិនទាំង3ដែលបានចូលរួមចំណាយពេលវេលាដ៏មានតម្លៃហើយចូលរួមនៅក្នុងកិច្ចពិភាក្សាទៅលើប្រធានបទអំពីទំនាក់ទំនងកម្ពុជាចិននៅពេលនេះហើយថ្ងៃនេះភ្លៀងផងហើយលោកអែមសវណ្ណរាលោកខំធ្វើដំណើរកាត់ភ្លៀងមកហើយដើម្បីចូលរួមក្នុងកម្មវិធីយើងហើយយើងមានវាគ្មិនមកពីចម្ងាយគឺលងកន្ធាមកពីតាមបោពីខេត្តកំពង់ចាមដើម្បីមកចូលរួមពិភាក្សានៅក្នុងកម្មវិធីរបស់យើងនៅពេលនេះហើយអរគុណច្រើនប្អូនសង្ហាដែលបានចំណាយពេលវេលាហើយត្រូវចប់ពីពេលនេះទៅទៅបន្តធ្វើដំណើរទៅសិក្សាបាទអញ្ចឹងខ្ញុំបាទយសធិរិននិងវាគ្មិនទាំង3រូបសូមអរគុណលោកនាងដែលកំពុងទស្សនាហើយដែលបានចំណាយពេលវេលាស្ដាប់ការផ្សាយផ្ទាល់របស់យើងទៅលើ YouTube Video ហើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណ